ែកទ្រង់ចេញអបឡុកសមរភូមិប្រដាល់ពិភពលោកឲ្យកក្រើករន់ជួយញាប់ញ័រសាជាថ្មីទៀតហើយស្ដេចខ្លាខ្មៅជង្គំពឺលាក់រចកគ្រីស្ទៀនអេមបេលីត្រៀមកម្លាំងបោកឆាក់ប្រយុទ្ធឲ្យកក្រើកទីក្រុងកេមិចប្រទេសកាណាដាតទល់នឹងស្ដេចខ្លាសជង្គំពីឃៀនហ្សឺគីដេវយ៉ាន់ឈិនកូស្ដេចប្រដាល់ខ្លាំងផុតលេចរបស់ប្រទេសអ៊ុយក្រែនតើស្ដេចប្រដាល់បារាំងមិនធ្លាប់ស្គាល់បរាជ័យក្នុងសមរភូមិគ្រីស្ទៀនអេមបេលីអាចរក្សាកំណត់ត្រាដ៏មហោសចារ្យមួយនេះបានដែរឬទេហើយថាតើស្ដេចប្រដាល់ទាំងពីរអាចប្រជុំតស៊ូតតាំងនឹងគ្នាដល់ដំណក់ឈាមចុងក្រោយបានដែរឬទេរួមគ្នាផ្សាយបន្តផ្ទាល់ផ្ដាច់មុខពិសេសលើកញ្ចក់ទូរទស្សន៍ហងមាសរស្មីហងមាស HD TV និង Cambodian DTH UHD ទូរទស្សន៍ផ្កាយរណប Digital ឈានមុខគេនៅកម្ពុជាពីទឹកដីនៃប្រទេសកាណាដាថ្ងៃអាទិត្យទី18ខែសីហាឆ្នាំ2024ចាប់ពីម៉ោង8ព្រឹកតទៅឧបត្ថម្ភផ្ដាច់មុខដោយហនុមានស្រាបៀរគុណភាពខ្ពស់វិសាលភាពគ្រប់ពេល